សូមអនុមោទនាហីស្ងាត់ស្ងាត់មែនណាសំបីសាធុក៏អត់ហ៊ានលឺដែរណាអឺណែអឺសាធុក៏លឺមួយមកចូលក្នុងកាមេរ៉ាទាំងអស់គ្នាឲ្យគេជ្រះថ្លាមួយយើងសូមអនុមោទនាណែងនមថុរតនតយសតូលព្រះបង្គំខ្ញុំព្រះករណាម្ចាស់សូមលើកកំបងគង់អង្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារតិកាព្រះគ្រូសោតស្ដាំគ្រូសោតស្វែងកណាបគុណចាស់គ្រប់គ្រប់ព្រះអង្គដែលគង់នៅក្នុងទីអវវត្តយើងនេះដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះបងប្រធានគណៈកម្មការយើងទាំងអស់ពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីដែលបានគោរពអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យចូលឆ្នាំបវេណីជាតិខ្មែរយើងថ្ងៃបញ្ចប់ស្អែកនឹងហើយណាមួយឆ្នាំយើងប្រពំម្ដងដើម្បីថែរក្សាបវេណីទំលៀមទម្លាប់របស់យើងផងដើម្បីចម្រើនបុណ្យកុសលដល់មាតាបិតារបស់យើងផងនិងដើម្បីបុណ្យកុសលសម្រាប់ខ្លួនយើងផងអត្ថប្រយោជន៍ក្នុងពិធីបុណ្យនឹងមានអីខ្លះញាតិញោមបានស្ដាប់លំអិតនៅក្នុងខ្សែអាត់នឹងព្រោះមកដឹងថាយើងទេពេលថ្ងៃចូលឆ្នាំតែម្ដងមិនបានបញ្ជាក់លំអិតរឿងអស់នឹងកើតទេអញ្ចឹងបានមកថតចេញជាខ្សែអាត់ទុកឲ្យហើយកុំឲ្យញាតិញោមបាក់សួរប៉ុន្តែមើលទៅនៅតែមិនយល់អំពីពិធីពូនភ្នំខ្សាច់ចឹងមកអត់បានត្រៀមផងទេប៉ុន្តែអាចបញ្ជាក់ប្រាប់ញាតិញោមបានញោមដែលមិនយល់អីអាចសួរបានប៉អាចសួរបានប៉អត់យល់អីក្នុងកិច្ចចូលឆ្នាំនឹងអាចសួរបានហើយបើអត់សួរទេមកទេមានអ្នកឆ្ងល់អីទេបើកឱកាសឲ្យសួរប៉ណ្ដឹងឲ្យពូនំសាច់ដាច់កម្មនៅមិនទាន់ច្បាស់ទេប៉ថាគេធ្វើដើម្បីអីដោយបងអនុប្រធានអីគាត់សួរដែរព្រឹកមិញគាត់ថាអត់យល់ទេរឿងពូនំសាច់ដាច់កម្មនឹងចឹងមកបញ្ជាក់ឲ្យបន្តិចចុះរឿងពូនភ្នំខ្សាច់ផ្ដាច់កម្មហ្នឹងយើងច្រើនតែប្រើពាក្យពូនភ្នំខ្សាច់ផ្ដាច់កម្មមិនចឹងណាញោមអឺជីតូទៅយើងប្រើពាក្យពូនភ្នំខ្សាច់ផ្ដាច់កម្មចឹងហ៎អឺឲ្យតលឺសូពាក្យពូនភ្នំខ្សាច់ផ្ដាច់កម្មហ្នឹងគឺដឹងឲ្យដៃអស់ហើយអញឲ្យតែទៅពូនភ្នំខ្សាច់មិនចឹងទេញោមពាក្យហ្នឹងអឺហើយយើងហៅមិនត្រូវទៀតអ្នកខ្លះហៅវាលោកចេតីនឹងចេតីចេតីជាកំចៃភាសាសំស្ក្រឹតមកប្រើទេភាសាបាលីយើងប្រើថាវាលោកចេតយៈវាលោកចេតយៈហើយយើងច្រើនហៅជាភាសាសាមញ្ញភាសាខ្មែរយើងថាពូនភ្នំខ្សាច់ពូនភ្នំខ្សាច់អាហ្នឹងភាសាយើងទេយើងថាអញ្ចឹងប៉ុន្តែនេះគេប្រើវាលោកចេតីគឺតំណាងឲ្យអីតំណាងឲ្យចេតីដែលពពួកទេវៈសាងថ្វាយព្រះសម្មាសម្ពុទ្ធតម្កល់ព្រះចង្កូមកែវតម្កល់ព្រះកែសធិធនាឋានត្រៃត្រង់ទេវលោកអញ្ចឹងអាត្មាចេះគិតដែររឿងហ្នឹងណយើងរាល់ថ្ងៃនេះឮសូរតាទៅចម្លងធាតព្រះសម្មាសម្ពុទ្ធព្រះបរមសរីរកធាតយកមកដាក់គ្រប់ទៅវត្តអស់ហើយមានសរីរកធាតណាមកឲ្យគ្រប់វត្តកើតអត់ទេកណបោជាឲ្យភ្លាមស្ដាច់នគរខ្លះអត់ទាំងបានផងញោមនឹងអត់បានផងប៉ុន្តែមិនបន្ទោសទេជារឿងល្អណាស់ដែលយើងប្រើពាក្យថាចម្លងក្នុងកិច្ចគោរពគុណដូចគ្នាទោះបីជាមិនបានរបស់ពិតមកក៏ក្នុងន័យកើតសេចក្តីជ្រះថ្លានឹងការគោរពគុណដែរប៉ុ
ប៉ុន្តែលោកបជាញាតញោមពាកវាលោកចែកដីនឹងញោមកុំច្រឡំចែកដីជាភាសាសំស្ក្រឹតភាសាបាលីថាចេតយៈវាលោកចេតយៈភាសាខ្មែរយើងហៅថាពូនភ្នំខ្សាច់យើងនិយាយភាសាខេមរៈជាតិយើងថាពូនភ្នំខ្សាច់ហើយយើងថែមពាក្យមួយទៀតថាផ្ដាច់កម្មដោយសារមានរឿងច្រើនតាក់តងអាពាក្យផ្ដាច់កម្មនឹងដូចជានាងសវណ្ណអរ៉ៃដូចជាចៅកំជិលខ្សាច់ដូចអីច្រើនប៉ុន្តែរឿងពិតនៅក្នុងកិច្ចដែលជនជាតិឥណ្ឌាអ្នកកាន់ពុទ្ធសាសនិកសម័យព្រះក្រោយពេលព្រះអង្គបរិនិព្វានគឺគេទឹះដៅរលឹកគុណរបស់ព្រះសម្មាសម្ពុទ្ធដែលពពួកទេវៈបាននាំទៅនៅប្រកាសធាតនឹងព្រះចង្កូមកែវសាងព្រះចូឡាមនីចែកដីតម្កល់ព្រះកែសធាតនឹងព្រះចង្កូមកែវនាឋានត្រៃត្រង់ទេវលោកឯណោះប្រទេសកម្ពុជាយើងមានទេញោមមានព្រះចែកដីតម្កល់ព្រះសរីរកធាតព្រះដ៏មានពុទ្ធិអេមានអត់មានមុនឆ្នាំកៅជាងមុនឆ្នាំកៅ3យើងតម្កល់នៅណាដឹងទេណានៅរាទេភ្លើងចិត្តរាទេភ្លើងនៅកន្លែងប៉ុស្តិ៍សបុតយើងផ្ញើឲ្យវ៉ាន់មកស្រុកក្រៅណានៅតែនឹងដល់ពេលសម្ដេចព្រះបរមកោដ្ឋចូលស្រុកមកវិញលោកក៏ធ្វើអំពីកោដ្ឋមាសហើយកំពូលនៃកោដ្ឋតូចខាងក្នុងហ្នឹងគឺធ្វើអំពីពេជ្រនឹងពេជ្រញោមណាហើយកោដ្ឋខាងក្រៅគឺមាសសុទ្ធតែម្ដងមាសទឹកដប់មកពីដាក់មាសសុទ្ធដាក់ពេជ្រដាក់អីហ្នឹងហើយបាទអានោះវាលេងតាំងណែធាតព្រះទៀតហ្នឹងយកទៅរងអស់ហ្មងបងណែអាត្មាចេះនិយាយលេងដែរនៅស្រុកខ្មែរអាម៉ាថាតាឆ្អឹងព្រះម្ដុំនាំគ្នាថែម្បានផងឲ្យទៅថែដីទាំងមូលមិនកើតនឹងអាឆ្អឹងចេះរត់ផងនៅថែម្បានឲ្យទៅថែដីថែប្រទេសមិនមកទោសកុំនិយាយរឿងហ្នឹងយើងនិយាយតែធោះអញ្ចឹងក្នុងកិច្ចដែលយើងធ្វើនៅតាណាក៏ដោយគឺទឹះដៅរបស់យើងតែមួយយើងសរុបមកយើងអាចយល់បានទេធ្វើដើម្បីអីដើម្បីជាកិច្ចគោរពគុណរបស់ព្រះដ៏មានព្រះភ័ក្រក្នុងកិច្ចតែមួយគត់គឺគោរពគុណអត់មានកិច្ចផ្ដាច់កម្មអីនៅតែនឹងទេប៉ុន្តែដូនតារបស់យើងលោកយករឿងនាងសវណ្ណអរ៉ៃអីអត់ខុសទេលើកមកជាការពិចារណាដើម្បីឲ្យតាក់ទាញចិត្តបរិស័ទពុទ្ធកៈបរិស័ទទាំងអស់ឲ្យកើតទៅនៅបៃតិសោមនោរីករាយជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនឹងមិនខុសទេគាត់ថាពូនភ្នំសាច់ផ្ដាច់កម្មក៏អត់ខុសដែរប៉ិនកុំឲ្យទឹកថេរបស់យើងទៅប្រកាន់រឿងហ្នឹងថាអញឲ្យតាពូនភ្នំសាច់ផ្ដាច់កម្មគឺដាច់អស់អាហ្នឹងខុសដាប់ដាប់យល់មកញ៉េញោមកាលណាយើងប្រកាន់ទឹកថេរតែឲ្យតាបានពូនភ្នំសាច់ផ្ដាច់កម្មដាច់អស់អាហ្នឹងខុសប៉ុន្តែដូនតាយើងថាពូនភ្នំសាច់ផ្ដាច់កម្មហ្នឹងមិនខុសទេមិនចេះដឹកគុណកាលណាលប់អស់នេះនឹងអាដូនតាថាពូនភ្នំសាច់ផ្ដាច់កម្មតែអត់ខុសប៉ុន្តែបើសិនយើងមានទឹកថេរប្រកាន់ថាឲ្យតាបានពូនដាច់អស់អាហ្នឹងខុសស្ដាប់ឲ្យតាន់ពាក្យដែលដូនតាលោកថាពូនព្រមសាច់ដាច់កម្មមិនខុសទេគឺអចេតនាកម្មនិងលហុកម្មហើយកម្មមួយចំនួនណាដែលកម្មលហុកម្មមួយចំនួនឧទាហរណ៍យើងកំពុងឲ្យពូនព្រមសាច់ដាច់កម្មនឹងចិត្តរបស់យើងនឹកដល់បរតនត្រៃទាំង3ហើយដែលកម្មវាដាច់គឺនៅពេលដែលយើងបានចម្រើនមេត្តាចិត្តញោមចាំតែពេលដៃពងឲ្យពូនព្រមសាច់ដាច់កម្មគឺសតិរលឹកដល់គុណបរតនត្រៃហើយចិត្តនឹងគឺផ្សាយមេត្តាចិនិចឧទាហរណ៍ដោយអាយុវត្តនកុមារអាយុវត្តនកុមារញោមឃើញទេនៅតែ7ថ្ងៃទៀតត្រូវស្លាប់ប៉ុន្តែម្ដាយឪពុកនឹងគឺធ្វើបុណ្យចម្រើនព្រះបរិត្តអរតនីព្រះអរហន្តមកចម្រើនព្រះបរិត្ត7យប់7ថ្ងៃហើយចប់ព្រះបរិត្តពេលណាគឺម៉ែឪនឹងផ្សាយមេត្តាឲ្យម្ចាស់កម្មនឹងចិនិចអាម្ចាស់កម្មនឹងអង្គុយចាំមកយកអាម៉េចបើគេផ្សាយសេចក្តីល្អឲ្យតែរហូតអានឹងវាមិនខុសគ្នាពីចេះមកទីហោចេះបានងាយយល់ទីហោថាញោមមានគេខ្ចីលុយហើយអាអ្នកលុយនឹងពេលដំបូងយើងថាទាទេប៉ិនដល់អាម្ចាស់អាអ្នកចាប់លុយយើងនឹងគ្នាវាល្អពេក
អូគ្នាអត់មានលុយសងដល់ថ្ងៃហើយមកសាពះប្រាប់ថាឥឡូវខ្ញុំអត់ទាន់មានទេសុំពយាតិចសិនអ៊ំខ្ញុំមានរបស់ផ្ញើបន្តិចទួចសម្ដីសម្ដៅពីរស់ពីសាទុនភ្លុនហាក់ដឹងខុសដឹងត្រូវហើយសាច់ចាក់ប៉ាត់ត្រង់បើដល់ថ្ងៃហើយមិនមានលុយសងខំមកលើកដៃសាពះសុំពយាបន្តិចទៀតសិនអីហើយដល់យើងគេធ្វើសេចក្តីល្អដាក់រឿយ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 ទៅអឺយាយហើយមិនបាច់សងទេលុយ10,000នឹងយកបងទៅដល់គេធ្វើល្អដាក់យើងពេកយើងដូចថាអារម្មណ៍របស់យើងចិត្តរបស់យើងវាសប្បាយវាសប្បាយទៅណាលុយប៉ុណ្ណឹងមិនបាច់ទេយាយហ្នឹងហ៎យាយឯងមិនបាច់យកមកសងខ្ញុំទេប៉ុណ្ណឹងខ្ញុំអត់យកទេយាយបើម្ចាស់លុយគេអភ័យឲ្យចឹងហើយអ្នកជាពាក់លុយហ្នឹងជាពាក់ទៀតទេខ្ញុំអត់ទេអាធិធិពិតខាងក្នុងគាត់ជាពាក់ប៉ុន្តែអត់មានអីត្រូវសងទៀតទេព្រោះគេអត់ទទួលយកសំណងហ្នឹងទៀតទេយល់យល់មកយាយខ្ញុំព្រោះតែយើងធ្វើសេចក្តីល្អដាក់គេរឿយរឿយទៅគេសប្បាយចិត្តអាម្ចាស់លុយដែលយើងត្រូវជាពាក់គេនឹងគេសប្បាយចិត្តគេអភ័យឲ្យគេថាយាយឯងមិនបាច់យកមកសងខ្ញុំទេលុយនឹងខ្ញុំជូនយាយឯងនឹងព្រោះសេចក្តីល្អរបស់យើងបានធ្វើចំពោះគេរឿយរឿយហើយប៉ិតត្រង់ដល់ថ្ងៃសងយើងប្រាប់ថាខ្ញុំអត់ទាន់មានសម្បយាតិចទៀតសិនមែនអ្នកខ្លះអាចដល់ថ្ងៃសងហើយមកប្រាប់ថាអត់ក៏មិនប្រាប់ឲ្យឯងទេទៅសួរវិញអត់លើកទូរស័ព្ទទៀតមែនអញ្ចឹងណាហ្នឹងហ៎ចឹងបានចាស់ចាស់ចេះនិយាយថាមានលុយទុកក្នុងខ្លួនទៅបើចង់បង្កើតមិត្តហើយបើថាចង់បង្កើតសត្រូវមិត្តទៅជាសត្រូវហ្នឹងឲ្យលុយគេខ្ចីទៅមិនបានថាអញ្ចឹងអាចោអាងកាលមកខ្ចីចេះលូនចេះក្រាបដល់ពេលដល់ថ្ងៃត្រូវសងអាអត់សងអាឯងទៅទាក៏គេមើលមុខទៀតអាហ្នឹងវាមិនកើតអីញោមកើតអីបុថុជនមិនកើតតោសមូលចិត្តមកជាមួយវាមិនកើតមិត្តវាមិនកើតបុណ្យក៏ទៅកើតបាបទៅវិញនឹងអញ្ចឹងហ្នឹងអញ្ចឹងបានចាស់ចាស់គាត់និយាយពេលខ្លះមិនខុសទេពាក្យគាត់អដោយពូមរំសាយផ្ដាច់កម្មនឹងអញ្ចឹងដែលគាត់ថាដាច់អត់ខុសទេពេលដែលយើងកំពុងពូនចិត្តសតិយើងនឹកដល់បរតនត្រៃទាំង3ហើយចិត្តនឹងផ្សាយមេត្តាកំភ្លេចរឿងផ្សាយមេត្តាញោមកំភ្លេចផ្សាយមេត្តាពេលដែលកំពុងពូននឹងចិត្តនឹងគឺត្រូវតែផ្សាយមេត្តាចិត្តជានិច្ចកាលណាយើងផ្សាយសេចក្តីល្អរឿយរឿយទៅអ្នកដែលមានកម្មមានពៀជាមួយយើងដោយចេតនាកម្មក្តីអចេតនាកម្មក្តីអាចិតយើងពងផ្សាយអញ្ចឹងសុំសេចក្តីល្អដែលខ្ញុំធ្វើគ្រប់ពេលនឹងជាពិសេសពូនព្រមសាច់ផ្ដាច់កម្មនឹកដល់ចូលឡាមនីចេតដីតម្កល់ព្រះកែសធាតក្តីព្រះចង្កូមកៅក្តីព្រះសរីរកធាតក្តីនៅទីណាណាក្តីសុំឧទ្ទិសដោយចំពោះគុណព្រះដែលមានពភៈសុំផ្សាយសេចក្តីល្អឲ្យសពសัตว์ទាំងអស់ឲ្យដល់ព្រមនៅសេចក្តីសុខកុំឲ្យមានពៀវេរានឹងគ្នាចឹងអាអ្នកដែលម្ចាស់កម្មគេកំពុងអង្គុយយកចាំយកយើងនេះលឺសូរតែសេចក្តីល្អដែលគេផ្សាយឲ្យគេគ្រប់គ្នាគេសប្បាយចិត្តអភ័យឲ្យដូចអាយុវឌ្ឍនកុមារចឹងដល់អាម៉ែឲ្យផ្សាយឲ្យគ្រប់ពេលគ្រប់វេលាអស់រយៈកាលមួយអាទិត្យថ្ងៃទី7ព្រះមកទៀតនោះសិតតព្រះរហន្តមកទៀតឲ្យផ្សាយសេចក្តីល្អឲ្យគេរឿយរឿយទៅគេសប្បាយចិត្តលែងយកកូននឹងត្រឡប់ទៅវិញលែងយកកម្មកូននឹងអភ័យឲ្យឲ្យពរទៀតកូននឹងបានអាយុហ្មងតែ7ថ្ងៃស្លាប់ទៅជារស់បាន120ឆ្នាំខ្ញុំឃើញឲ្យដោយអំណាចនៃសេចក្តីល្អដែលយើងផ្សាយមេត្តាចិត្តចឹងដែលអាត្មាបញ្ជាក់ថាដូនតាថាពូនភ្នំសាច់ដាច់កម្មអត់ខុសគឺនៅត្រង់ពេលដែលយើងកំពុងពូននឹកដល់គុណប្រតនត្រៃហើយចិត្តនឹងផ្សាយមេត្តាផ្សាយមេត្តាដល់សពសត្វទាំងអស់ដែលយើងមានពៀវរៀននឹងគេនឹងសូមកុំឲ្យចងពៀវរៀននឹងគ្នាសូមឲ្យយើងក៏ដល់ព្រមនៅសេចក្តីសុខសពសត្វទាំងអស់ក្នុងលោកក៏ដល់ព្រមនៅសេចក្តីសុខគឺផ្សាយមេត្តាចិត្តឲ្យគេយល់យល់មកនិយាយញោមទាំងអស់គ្នាអើចឹងពេលយើងពូនភ្នំសាច់កំភ្លេចណាសតិមួយរលឹកដល់គុណប្រតនត្រៃបន្ទាប់មកគឺចិត្តយើងផ្សាយមេត្តាចំពោះសពសត្វអាហ្នឹងជួនកាលម្ចាស់ប៉ិនមកបច្ចៈចឹងមិនមែនប្រកាសថាឲ្យតែយើងផ្សាយមេត្តាគេសិតតែលើកលែងឲ្យយើងទាំងអស់មិនមែនទេមែនសិតតែយើងជាពាក់លុយគេ10,000ហើយយើងយកចែកយកនំយើងទៅលើកដៃសពះគេគេសិតតែលើកលែងអត់យកវិញទេខានតែគេពយាពេលឲ្យយើងបន្តិចទៀតជួនកាលចឹងណាយល់មកនិយាយញោម
ចេកណាអញ្ចឹងអាពុះនំសាច់ដាច់កម្មដូចគ្នាដែរណាអញ្ចឹងមិនមែនឲ្យតែយើងផ្សាយមេត្តាឲ្យសិតតែគេលើកលែងឲ្យយើងទាំងអស់អត់ទេហ្នឹងហ่าស្ដាប់ឲ្យតន់ប៉ុន្តែដែលហៅតែដាច់កម្មហ្នឹងគឺនៅពេលដែលម្ចាស់កម្មគេអភ័យឲ្យយើងពេលដែលយើងផ្សាយសក្តិល្អធ្វើសក្តិល្អផ្ញើទៅកាន់គេជូនទៅកាន់គេបើគេអភ័យឲ្យយើងអានឹងរួចហើយខ្ញុំអាម្ចាស់កម្មគេអភ័យឲ្យរួចហ៎រួចតែមិនប្រកាសថាសុទ្ធតែគេអភ័យឲ្យយើងទេដាប់ឲ្យតន់ប៉ោះអញ្ចឹងអញ្ចឹងហើយដូនតាយើងថាពូនភ្នំសាច់ដាច់កម្មមិនខុសទេអញ្ចឹងពេលខ្លះយើងផ្សាយសក្តិល្អយើងកំពុងអពូននឹងយើងផ្សាយសក្តិល្អទៅជួនកាលម្ចាស់កម្មនឹងគេក៏អភ័យឲ្យយើងទៅយើងក៏រួចពេលហ្នឹងទៅអាហ្នឹងឯងដែលដូនតាប្រើពាក្យថាពូនភ្នំសាច់ដាច់កម្មមិនខុសទេហើយមានរឿងនិទានច្រើនមកលើកអត់កើតព្រោះពេលវេលាយើងខ្លីមិនអាចលើករឿងនិទានយកមកនិយាយបានទេវែងវែងហ៎កានបញ្ជាក់ថាមានរឿងច្រើនប៉ុន្តែទិសដៅសំខាន់ដែលយើងធ្វើពូនព្រំសាច់នេះគឺដើម្បីរលឹកនឹកដល់គុណរបស់ព្រះដ៏មានប្រភិយចឹងការរលឹកគុណបាច់ពូនព្រំសាច់ក៏នឹកគុណបានដែរដេកដើរឈរអង្គុយអរិយាបថទាំង4ហ្នឹងគឺសតិអាចរលឹកដល់គុណប្រតនត្រ័យទាំង3គ្រប់ខណៈចិត្តទាំងអស់គ្នាណាញោមសូមអនុមោទនានិយាយរឿងសេរីសួស្តីតិចទៀតចុះមកដឹងហើយដឹងអាញាតញោមចង់បានសេរីហើយម្នាក់ម្នាក់អត់មានអ្នកណាប្រាថ្នាចង់បានទុកឲ្យមានញាតិញោមណាដែលមកធ្វើបន់ជុំបន់កឋិនចូលឆ្នាំដុតធូបប្រាថ្នាសុំព្រះអង្គអើយទៅផ្ទះវិញសុំធ្វើម៉េចឲ្យប្តីដាក់ម្ដាយមកណាព្រះអង្គមានទេញោមមានទេទាំងអស់គ្នាអត់ទេបើអញ្ចឹងគឺប្រាថ្នារកតែសុខហើយនឹងសេរីអញ្ចឹងទេព្តាគេផ្ដាំមកចង់បានសេរីតែមួយម៉ាត់ឲ្យកុំឲ្យវែងរក្សាសិលគ្រប់គ្នាគេថាសុំសិល5ឆ្នាំថ្មីបជាប្រុសស្រីអ្នកស្រុករៀងឯងនឹងនាំឲ្យខ្លួនដល់ក្តីសុបាយគ្រប់រូបគ្រប់កាយផុតទុកផុតភ័យអញ្ចឹងសិល5ឆ្នាំថ្មីឲ្យមានសិល5គ្រប់គ្នានៅមានសិល5ហ៎មានដូចអត់តន់ស្រុកគ្នាសង្ស័យមានអ្នកសិល4សិល3ខ្លះដែរខ្ញុំចាសិលម៉ានខ្ញុំចា5ពេញហ៎5ពេញហ្នឹងហើយមានអ្នក4ហ៎មានហ្នឹងហើយមានអ្នក4អ្នកខ្លះមាន3ទៀតហ៎ចឹងប្រមាណក៏ដោយញោមត្រូវរក្សាហ្នឹងហើយរក្សា5ទៅអ្នកខ្លះលេងខ្លួនឯងដឹងតែអត់កាន់អាសូរាហ្នឹងអាផឹកស្រាមិនទាន់ដាច់មកប្រាប់លោកដេកគុណកាលណាសុំតែ4នេះដេកគុណកុំឲ្យអាក្រយកាលណាຕົកសិនមិនបាច់កំងលោកលោកឲ្យ5ថាតាមលោក5មកប៉ុន្តែយើងអត់កាន់អាហ្នឹងរឿងរបស់យើងដាច់អាមួយហ្នឹងវាមិនអីទេហើយអ្នកខ្លះទៀតមានទស្សនៈចេះទៀតនៅខ្មែរអាត្មាលឺតែញឹកណាគាត់ថាគាត់និយាយប្រាប់គ្នាទៅហែងបើកាន់មិនទាន់បានទេកុំប្រញាប់ទៅសុំសិលលើបាបលើដើមគាត់ថាអញ្ចឹងលបលឺអញ្ចឹងហ៎ញោមបើថានៅរួមនៅផឹកនៅស៊ីកុំអាចូលវត្តទៅសុំសិលនាំឲ្យបាបលើដើមចាំលះបានចាំចូលឲ្យមាំលះបានថ្ងៃណាចូលឈូសបានហើយអញ្ចឹងសុំបដើទៅបន្តិចហ្នឹងទៅសន្សំដូចយើងសន្សំលុយអញ្ចឹងណាញោមអាសន្សំសក្តិល្អហ្នឹងហែងបើចាំដល់លះបានទាំងអស់មនុស្សយើងដូចមិនងាយទេញោមសុំបែរលះពេលមករៀនធម៌មួយអាត្មាសៅអាទិត្យតែ2ថ្ងៃ1ម៉ោងសោះហ្នឹងដូចមិនងាយផងណែងាយអញ្ចឹងបើគិតថាទំនេរតែម្ដងមិនងាយទេតើយើងលះកាត់ហើយព្យាយាមញោមមិនបាច់មកកំងលោកថាសុំ4ដោយសារកណាដឹងច្បាស់ខ្លួនឯងថាអត់តន់កាន់អាទី5មិនបាច់ទេថាតាមលោកទាំង5មកប៉ណ្ណេះដាច់2ដាច់3អាហ្នឹងរឿងមួយផ្សេងអត់ទាស់ទេញោមណាហើយទស្សនៈមួយដែលប្រើថាសុំសិលរក្សាមិនទាន់បានបរិសុទ្ធហើយកុំប្រញាប់អាសុំសិលចូលវត្តនាំឲ្យបាបលើសដើមមែនទេអាហ្នឹងផ្ទុយវិញទេញោមយើងទៅរក្សា5តែនៅសល់តែ1ក៏ដោយមិនមែនបាបលើសដើមទេអាដាច់4អាហ្នឹងវាជាអីចែកនេះអាដាច់អាហ្នឹងវាជាអីវាជាបាបប៉ិនអាសល់1អាហ្នឹងអី
បុណ្យអញ្ចឹងអានោះវាចែកដាច់ពីគ្នាបើយើងម៉ាសិលយើងសល់មួយម៉ាសិលសល់មួយម៉ាសិលសល់មួយវាគ្រាន់បើជាងអាសល់អាអត់បានអីមួយអត់បានអីទាំងអស់មិនអញ្ចឹងយោណែងអញ្ចឹងវាគ្រាន់បើជាងយើងមិនមកសុំមិនមករសាមិនមកកាន់វិញទេមិនមកប្រកាន់ជាប់វិញទេមិនមានន័យថាសុំសិលទៅកាន់មិនទាន់បានទាំងអស់នាំឲ្យបាបលើដៅមិនទេអាបាបហើយបុណ្យវាចែកដាច់ពីគ្នាដូចទឹកហើយប្រេងអត់លេលំចូលគ្នាទេអញ្ចឹងយើងរសាបានប៉ុណ្ណាវាជាកុសលរបស់យើងអាដាច់ប៉ុណ្ណាអានឹងវាជារឿងអកុសលរបស់យើងចែកដាច់ពីគ្នាអញ្ចឹងកុំខ្លាចចូលវត្តពីក្មេងទៅរក្សាពីក្មេងទៅបានប៉ុណ្ណាយកប៉ុណ្្នឹងទៅហើយបើយើងដឹងខ្លួនយើងតកាន់ណាមិនទាន់បានមិនបាច់កំងលោកថាអត់ទាន់ថាហ្នឹងឯងអ្នកខ្លះអត់ថាហ្មងអាកន្លែងលួនឯងកាន់អត់ទាន់បានហ្នឹងអត់ថាហ្មងមែនអញ្ចឹងទេថាទៅប៉ុន្តែបើយើងរក្សាមិនបានអាហ្នឹងរឿងផ្សេងអាណានៅយកទៅអាណាដាច់ដាច់ទៅពេលណាយើងរក្សាបានក៏រក្សាទៅប៉ុន្តែអញ្ចឹងមិនមែនលើកទឹកចិត្តឲ្យដាច់សិលទាំងអស់ទេណាកុំឲ្យដូចពាក្យមួយគេថាសុំសិលមាន3បឋយជនប្រុសស្រីតែមានធម្មតាក៏ប៉ុន្តែញោមញាតខ្លះទៅសុំសិលគ្រាន់តែបង្ហាញអាត្មាព្រោះខ្លាចញាតថាខ្មាស់អ្នកភូមិផងឯញោមខ្លះទៀតសុំសិលចោលមួយសៀតសិលអត់របងចុះពីលើសាលាឆាន់ចេញពីវត្តចាស់មិនទាន់ដល់ផ្ទះផងសិលល្អកន្លងជ្រុះអស់តាមផ្លូវកុំឲ្យអញ្ចឹងអោពាក្យមួយទៀតគេថាក្រហមចិត្តភ្លឺឬមាត់សុំសិលតែមាត់រអិលក្រោកពីដំណេកយប់មិញសបិនផ្លេចចាក់កតុយលេខឯញ៉ាឡៃតដេកកតុយលេខចេញ40បាត់ក្រហមចិត្តភ្លឺលើមាត់សុំសិលតែមាត់រអិលនៅទៀមកខ្វេពេលពេញមួយថ្ងៃនិយាយតែដើមគេអត់ពេលទំនេររៀនទេធរអាថ្ងៃសិលមួយសិលមិញឃើញចេញពីវត្តតូចតហត់ណាស់ប៉ុន្តែមាត់ហាមកធំក្លិនស្រាដូច្នេះគួរស្លុតស្រយុតចិន្តាពាក់មកុដទេព្រះតាធ្លាក់តអវជ័យណែលោកអ្នកប្រាជ្ញថាមានសិលដូចមានមកុដទេព្រះតាពាក់ហើយញោមទាំងអស់គ្នាដែលឃើញមកុដទេព្រះតាម៉េចបានលោកអ្នកប្រាជ្ញដូនតាយើងប្រៀបសិលទៅនឹងមកុដទេវតាដោយសារមកុដរបស់ពពួកទេវៈញោមចំណាំពួកទេវៈញោមសិក្សាមើលនៅក្នុងសតនបិដកក្នុងទេវទូតសោតអីក៏មានដែរពួកទេវៈណាពេលដែលយើងចត់តេពីបច្ចុប្បន្ននេះបដិសន្ធិកើតមកក្នុងមកវិមានមានទេពតិដាម្នាក់ឬទេវបុត្រម្នាក់ដែលជាម្ចាស់វិមានហើយមានអ្នកបម្រើ 5-500 អ្នកនៅចាំនៅក្នុងវិមាននឹងហើយស្រេចដោយធម្មកបាសកអញ្ចឹងគាត់មិនទាន់ដាច់ខ្យល់ទេប៉ុន្តែវិមានរបស់គាត់រងចាំគាត់នៅស្ថានទេវលោកទេវតាដែលជាបរិវារ500អ្នកចាំគាត់បម្រើគាត់ហើយបាត់ចាំស្រេចអញ្ចឹងតែម្ដងហើយនៅក្នុងវិមានមួយគឺមានមកុដមួយនៅរងចាំម្ចាស់វិមាននឹងទៅដល់មកុដនឹងហើយដែលអាចធ្វើឲ្យវិមានរបស់ពួកទេវៈមួយមួយនឹងភ្លឺពេញវិមានញោមសិក្សាអំពីពួកទេវៈឲ្យល្អិតដឹងមកុដនឹងធ្វើឲ្យវិមានទាំងមូលនឹងភ្លឺព្រោះមកុដនឹងបើអត់មានមកុដមួយមួយនៅក្នុងវិមាននឹងទេគឺវិមានទាំងមូលនឹងអត់ភ្លឺអញ្ចឹងបាទអាត្មាចេះសើចអាជាងគំនូវាគូដាក់តសទេវតាដាក់អំពូលម៉ែតអំពូលពងមន់យើអាត្មាអង្គុយសើចហ្នឹងហើយអាត្មាបង្អត់ជាងជាអាណាឡើងតតតិអំពូលដល់ឋានលើទៀតហ្នឹងហើយឯចេះវាគូអំពូលពងមន់ហ្នឹងដាក់បតោបតោកន្លែងតសកន្លែងហោជាងរបស់វិមានទេវតាហ្នឹងអត់មានអំពូលទេណាញោមឋានលើវិតិវិមានទេវបុត្រមួយមួយអត់ទេវតាមួយមួយនៅឋានលើអត់មានអំពូលម៉ែតណាតតហ្នឹងទេគឺភ្លឺព្រោះមកុដនឹងឯងក្នុងវិមានមួយមានមកុដមួយរងចាំស្រេចមានទេវតាបរិវារ500អ្នកចាំគាល់បម្រើឲ្យស្រេចម្ចាស់វិមានទៅដល់ពេលណាមកុដនឹងឡើងលើសិរសាដោយរបស់ទឹកនឹងវាប្រតិឋានមកឯងពេលណាចង់ដោះចេញក៏មកុដនឹងទៅតម្កល់នៅលើជើងពៀនវិញរួចជាស្រេចពេលណាចង់មកដាក់លើសិរសាក៏មកុដនឹងវាហោះមកទុំលើសិរសាព្រោះបៃតិទាំងអស់សំបីតសោយក៏បៃតិដែរប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់ដែលដូនតាយើងប្រៀបសិលទៅនឹងមកុដទេវតាមកពីមកុដនឹងវាមានពន្លឺអាចញ៉ាំងវិមានមួយមួយឲ្យភ្លឺបានដោយមិនចាំបាច់ប្រើអំពូលហ្នឹងដែលអាចឲ្យវិមានហើយវិមានទេវតាមួយមួយផ្ទុក
បរិវារ5500អ្នកគាល់បំរើមិនមែនទូជាងវាំងទេណាញោមណាធំជាងវាំងស្ដាច់ហើយអត់មានអំពូលញោមសម័យតិចមើលវាំងបើធំជាងវាំងស្ដាច់ទៀតហើយអាចឲ្យវាមាននឹងភ្លឺបានគឺអាស្រ័យដោយសារមកត់មួយមួយនឹងឯងអញ្ចឹងបានដូនតាយើងគេប្រៀបថាអ្នកណាមានសិលល្អបរិសុទ្ធដូចមានមកត់ដាក់លើសិរសាប៉ុន្តែហេតុអីបាទអាត្មាបញ្ជាក់មិញថាមានមកត់ប៉ុន្តែនាំធ្លាក់ទៅអវិជ័យដោយសារឯងបានមកត់នឹងមកហើយអត់នាំគ្នារក្សាមកត់នឹងឲ្យល្អនាំគ្នាធ្វើមកត់នឹងឲ្យបាក់បែកប្រេះស្រាំហើយចុះបើសុំ5មកត់មានអង្គផ្គុំ5ហើយដល់ទៅធ្វើអា5នឹងឲ្យដាច់អស់ហើយបាក់បែកអស់ហើយអញ្ចឹងនាំយើងទៅអវិជ័យមិននាំយើងទៅកន្លែងល្អទេញោមចាំអញ្ចឹងអញ្ចឹងមករក្សាធ្វើម៉េចឲ្យវាបរិសុទ្ធថែមកត់នឹងឲ្យវាល្អថែសិលនឹងឲ្យវាល្អវាស្អាតឲ្យវាមានពលឺដូចជាមកត់របស់ពពួកទេវៈអញ្ចឹងណាញោមសូមអនុមោទនាសរុបមកអ្នកណាមានសិលរមែងមានសរីសួស្តីមានសេចក្តីសុខមិនបាច់ទៅដើរសុំពីអ្នកណាទេឲ្យតែមានសិល5គ្រប់គ្នាមានសេចក្តីសុខដោយអាត្មាតែងបញ្ជាក់រឿយរឿយថាប្រទេសមួយទាំងមូលពិភពលោកមួយទាំងមូលបើសិនជាមនុស្សគ្រប់គ្នារក្សាត្រឹមតែសិល5គ្រប់គ្នាណាមិនបាច់បកកើតច្បាប់ទេគឺពិភពលោកនឹងមានសន្តិភាពមានសេចក្តីសុខឲ្យតែមានព្រមវិរៈធម៌4និងមានសិល5នឹងជាប់ខ្លួនគ្រប់គ្នាមិនបាច់បកកើតច្បាប់ទេគឺដឹងតែសុខបញ្ញោមមើលរាល់ថ្ងៃនេះណែគ្រប់ប្រទេសទាំងអស់ហើយពងតែចលាចលឥឡូវនេះបើយើងអ្នកខ្លះអត់ដឹងទេបើពងចាំមកជិះគិតគិតអាមើលនយោបាយក្នុងពិភពលោកដូចជាមិនយូរទៀតទេឥឡូវនេះអ៊ីរ៉ង់លេងអ៊ីស្រាអែលនោះទៀតហើយអារុស៊ីហើយអ៊ុយក្រែននេះក៏មិនចប់វាចេះតែប៉ាធំទៅធំទៅចឹងបាទអាម៉ាចេះផ្ដាំញាតញោមហ្នឹងមានលុយមានអីចាយត្រូវហូបអីហូបហ្នឹងហើយទៅបាញ់ឆែវអីចង់ហូបអីហូបហ្នឹងទៅព្រោះដោយមិនវែងទេគ្មានប្រមាណតែអាម៉ាមើលដូចអាយុផែនដីដូចមិនវែងប្រមាណទេចឹងអាត្មាប៉ិនទម្លាប់មកតាំងពីដើមហើយមិនទោះបីជាផែនដីនឹងវាមិនចិត្តត្រឡប់ទៅសភាពដើមវិញក៏អាត្មាតែងតែធ្វើទានយ៉ាងដែរហើយធ្វើទានចែករំលែកតាំងពីដើមមកតាំងពីអាត្មាមានបាយឆានគ្រប់ពេលណាខ្លួនឯងមកអ្នកផ្ទះហូបបាយគ្រប់ពេលណាមកមកសល់ប្រមាណមកចែករំលែកទៅគេទាំងអស់ទាំងអស់ញាតិញោមប្រគេនមកមិនដែលហ៊ានចាយទេទាំងនៅខ្មែរក៏ដោយនៅនេះក៏ដោយសំបីនៅនេះហ្នឹងញាតិញោមប្រគេនមកបើតែងទៅដោះគោអត់ហ៊ានតែងអាកំប៉ុងតូចតូចទេវាថ្លៃតែងអាលីតលីតដូចអាដបអាធំធំធំណាអាហ្នឹងថោកឯឆាតបានយូរហើយវាផ្លូវតែមួយទេនឹងឲ្យទៅរស់ទៅហើយមកអន់សំបានប្រហែលថ្ងៃមុនបាញ់ឲ្យទៅចាស់ចាស់អ្នកចបៃអស់ប្រមាណទៅឥឡូវនេះឃើញថែមឈ្មោះមកជាង10នាក់ទៀតអាត្មាពងគិតថាតើមិនដឹងថាថែមឲ្យឬអត់ទេព្រោះថាចាំវគ្គក្រោយទៀតទៅព្រោះអស់ហើយហើយសល់ប្រមាណ 5,000 ហ្នឹងបាញ់ឲ្យពេទ្យក្មេងគាត់ថាបំផាអស់ទៅថ្ងៃមុននេះចែកបុណ្យកុសលញាតញោមស្មើអាត្មាទាំងអស់គ្នាសូមអនុមោទនាចែធ្វើគ្រប់កន្លែងចឹងទៅញោមព្រោះយើងអត់ដឹងថាជីវិតយើងតាំងនៅបានប៉ុណ្ណាទេអង្គុយសើចញញឹមសើចញញឹមនឹងទៅបាត់ចោលគ្នាទៅចឹងគ្មានស្អីដន្សល់ទុកឲ្យគ្នាក្រៅអំពីសេចក្តីល្អនឹងទេញោមយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តនឹងឲ្យបានច្រើនតាមឧបនិស្ស័យរបស់យើងពេលណាយើងហូបគ្រប់ហើយអ្វីដែលយើងសល់នឹងយើងចែករំលែកដល់អ្នកដទៃយើងទុកសម្រាប់ខ្លួនយើងតាមមកគ្រប់ចឹងទេណានឹងអញ្ចឹងប៉ុណ្ណឹងសូមចម្រើនបុណ្យកុសលញាតិញោមហើយបញ្ជាក់ញាតិញោមថាដូនតាយើងប្រើពាក្យតពូនក្នុងសាច់ផ្ដាច់កម្មអត់ខុសទេគឺនៅពេលដែលយើងពូនហើយយើងរលឹកដល់ប្រតនាដៃ13ហើយចេតនារបស់យើងផ្សាយសេចក្តីល្អឲ្យម្ចាស់កម្មប៉ុន្តែមិនប្រកាសថាគេសុទ្ធតែអភ័យឲ្យយើងទេប៉ុន្តែប្រសិនបើគេអភ័យឲ្យយើងពៀទាំងឡាយក៏រមែងស្ងប់ដោយអាយុវឌ្ឍនកុមារជាឧទាហរណ៍
នឹងអានឹងចឹងដើម្បីដាស់សតិយើងគ្រប់គ្នាឲ្យចម្រើនគុណធម៌និងសេចក្តីល្អក្នុងចិត្តអញ្ចឹងគាត់ប្រើពាក្យតពូនព្រមសាច់បដិកម្មមិនខុសទេប៉ុន្តែអ្វីដែលខុសគឺនៅពេលដែលយើងមានតដ្ឋិប្រកាន់ថាឲ្យទៅបានពូនព្រមសាច់បដិកម្មគឺដាច់អស់មិនអញ្ចឹងទេអ្វីដែលយើងធ្វើគឺទិសដៅសំខាន់ដើម្បីជាកិច្ចរលឹកនឹកដល់គុណរបស់ព្រះដ៏មានពុភៈដែលជនជាតិឥណ្ឌាក្នុងសម័យនោះគឺធ្វើឡើងក្នុងកិច្ចគោរពគុណរបស់ព្រះសម្មាសម្ពុទ្ធដែលពពួកទេវៈនាំនៅបកេសៈនិងព្រះចង្កូមកៅយកទៅតម្កល់នៅឋានត្រៃត្រឹងហើយបានសាងនៅចូលាមរីចេតីតម្កល់ប្រកាសធាតុនៅព្រះចង្កូមកៅនោះទើបជនជាតិឥណ្ឌាក្នុងសម័យនោះពុទ្ធសាសនិកឥណ្ឌាក្នុងសម័យនោះនាំគ្នាគោរពប្រតិបត្តិនៅការធ្វើពិធីពូនភ្នំសាច់ផ្ដាច់កម្មនេះឡើងណាធ្វើពូនភ្នំសាច់នេះគេមិនប្រើពាក្យផ្ដាច់កម្មទេអាផ្ដាច់កម្មខ្មែរយើងឯងញោមចាំអញ្ចឹងឥណ្ឌាគេអត់ប្រើពាក្យភ្នំភ្នំសាច់ផ្ដាច់កម្មទេប៉ុគេប្រើព្រះតាចូលឡាមនីចេតីវាលោកចេតីហើយខ្មែរយើងប្រើជាភាសាខ្មែរមកថាពូនភ្នំខ្សាច់ប៉ុន្តែឥណ្ឌាគេអត់ប្រើពាក្យថែមផ្ដាច់កម្មទៀតទេផ្ដាច់កម្មប្រើតែខ្មែរយើងខេមរៈជាតិយើងតែប៉ុណ្ណោះញោមកុំច្រឡំកន្លែងហ្នឹងនឹងអញ្ចឹងយើងពូនទៅហើយយើងផ្សាយសេចក្តីល្អទៅផ្សាយមេត្តាចិត្តទៅបើម្ចាស់កម្មគេអភ័យឲ្យយើងយើងក៏រួចពីវិរិយជាមួយគេហើយចង់បានសេរីសុស្ដីរក្សាសិលឲ្យជាប់ជួនទាំងអស់គ្នាណាញោមបញ្ចៈក្តីឧបោសថៈក្តីទេសៈក្តីប៉ុន្តែឥឡូវតាំងពីថ្មមកអត់ទាន់ឃើញមានអ្នកណារក្សាសិល11ទេសិល8មានតែម៉ានអ្នកទេមានសិល5ទាំងអស់ប៉ុន្តែ5នោះដូចម៉ាញ៉េអញ្ចឹងណាញោមណារក្សាឲ្យស្អាតបរិសុទ្ធឲ្យគ្រប់ទាំង5នឹងទាំងអស់គ្នាសូមអនុមោទនាជាអបធរញោមចាប៉ុណ្ណឹងសូមបានបនបានកសលបច្ច័យធរទេសនាបានប្រមាណចូលទុកក្នុងវត្តវិញទាំងអស់ចឹងតម្កល់ទុកកសាងនៅក្នុងវត្តទាំងអស់ញោមសូមបានបនបានកសលតាមបនិស័យជ្រះថ្លារៀងខ្លួនសូមអនុមោទនាបន់